បាទសួស្តីបងប្អូនជាទីគោរពជាទីនឹករលឹកបាទថ្ងៃនេះសាចង្ក្រានមួយប្រភេទទៀតគឺម៉ាក់យោយម៉ាក់ប៉ាឡូម៉ាបាទក្តៅពេកនេះបងប្អូននេះខ្ញុំសាអាំងទៅជ្រូកណាគឺងុំល្អមែនទែនបងប្អូនអើយបាទងុំល្អណាស់ក្តៅក៏ល្អដែរបាទចង់អាំងសាច់ទៅឆ្អិនល្អណាស់បងប្អូនអានេះកុំភ័យណាប្លាក់ប្លាក់តិចតិចទេបងប្អូនត្រូវតាអីគឺតាក់ទងមកបាទនេះគឺម៉ាក់ប៉ាឡូម៉ាបាទប៉ាឡូម៉ាស្អាតបាទនេះគឺប្លាក់ sticker ទេណាខ្ញុំដោះចេញនេះអត់អីទេបាទស្អាតបងប្អូនបាទបងប្អូនត្រូវការលក់ដុំលក់រាយអាចទៅដំណងមកណាបាទ0692829 51បាទគឺទៅនេះក្រានស្អាតបាទយើងមានតាមបែបផែនរបស់វាយើងមានសេរីរៀងខ្ពស់ហើយសេរីរៀងល្មមសេរីរៀងទាបបន្តិចអញ្ចឹងទៅណាប៉ុន្តែរឿងគុណភាពគឺយើងទៅនេះឲ្យថាវាប្រសើរបាទបងប្អូនយកទៅប្រើគឺមិនខកម្ដងឡើយយើងមាន012 13 11អញ្ចឹងណាបាទបងប្អូនហើយបើរឿងដាំបាយគឺអូតូល្អតែម្ដងបាទចង់លឿននេះដាំទឹកដាំបាយមកគណៈស្មួតទៅអស់ទៅគឺវានេះហើយបាទនេះបងប្អូនគឺសាច់សម្រាប់ប្រភេទសាច់សាច់គឺងុំល្អមែនទែនបងប្អូនបាទសាច់គឺងុំល្អតែម្ដងបងប្អូនអាំងសាច់ចង់អាំងសាច់ជ្រូកសាច់គោជាពិសេសងៀតកបីបាទងៀតកបីងៀតត្រីងៀតអីក៏បានណាបង្កងបង្គាស្រស់ស្រស់ដាក់មកបាទចាំមកបងប្អូនអាំងអត់ចេះអាំងហើយខ្ញុំមកខ្ញុំទៅអាំងជូនហ្នឹងហើយហើយខ្ញុំហូបជាមួយមើលតើតើវាល្អយ៉ាងម៉េចទៅហើយអាចនឹងចេះពីរបៀបអាំងថែមទៀតបាទចឹងអរគុណណាបងប្អូនអរគុណច្រើនបងប្អូនត្រូវការអីតំណែងមកបាទខាងខ្ញុំដឹកជញ្ជូនជូន25ខេត្តក្រុងបាទអរគុណជម្រាបលា